រដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាអាយកការដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក William Hague អះអាងថារដ្ឋាភិបាលកម្ពុជាបានសម្ដែងភាពមិនស្មោះត្រង់ពីទំនាក់ទំនងការទូតជាមួយសហរដ្ឋអាមេរិកនិងធ្វើការចោទប្រកាន់ផ្សេងៗមកលើអាមេរិកថែមទៀតប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាលើកឡើងថារដ្ឋាភិបាលកម្ពុជានៅតែរក្សាជំហរទំនាក់ទំនងការទូតជាមួយនឹងអាមេរិកក៏ប៉ុន្តែរដ្ឋាភិបាលទាមទារឲ្យអាមេរិកបញ្ឈប់ការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទៅវិញឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិករូបនេះអះអាងថាការពង្រឹងទំនាក់ទំនងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកល្អឡើងវិញឬមិនល្អនោះគឺវាអាស្រ័យទៅលើរដ្ឋាភិបាលកម្ពុជាតែប៉ុណ្ណោះI think that's not all up to the United States. រឿងនេះมันអាស្រ័យទៅលើសហរដ្ឋអាមេរិកទេហើយយើងបានទទួលសញ្ញារយៈពេល2ឆ្នាំចុងក្រោយនេះថារដ្ឋាភិបាលកម្ពុជាមិនចាប់អារម្មណ៍ហើយមានតំណែងតំណងល្អជាមួយនឹងសហរដ្ឋអាមេរិកទេហើយខ្ញុំក៏មិនយល់ដែរបើយើងពិនិត្យមើលតាមបរិបទឬអត្ថន័យនៃការអភិវឌ្ឍលោក William Hague ផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA នៅថ្ងៃទី29ខែវិច្ឆិកានេះដោយច្រានចោលនៃការចាប់ប្រកាន់ទាំងឡាយរបស់រដ្ឋាភិបាលកម្ពុជាមកលើសហរដ្ឋអាមេរិកថាអាមេរិកគ្មានបំណងណាមួយក្នុងការផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានោះឡើយផ្ទុយទៅវិញក្នុងព្រឹត្តិការណ៍ប្រមាណខែចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាហាក់សម្ដែងភាពមិនស្មោះត្រង់ក្នុងការរឹតចំណងការទូតជាមួយនឹងសហរដ្ឋអាមេរិកដោយជារដ្ឋាភិបាលបានបញ្ចប់ការធ្វើសមយុទ្ធយោធាជាមួយគ្នាជាដើមបានអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផានមានប្រសាសន៍ថាទំនាក់ទំនងការទូតរវាងកម្ពុជានិងអាមេរិកមានភាពល្អដដែលប៉ុន្តែអាមេរិកមិនត្រូវលូកលាន់កិច្ចការផ្ទៃក្នុងរបស់កម្ពុជាប៉ុន្តែអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡៅបង្ហៃថ្លែងថាលោកហ៊ុនសែនកំពុងសម្អាតគុណតម្លៃរបស់សហរដ្ឋអាមេរិកឲ្យអស់ពីកម្ពុជាហើយងាកទៅចាប់ដៃជាមួយរដ្ឋាភិបាលកុម្មុយនីស្តចិននិងរុស្ស៊ីវិញលោកបញ្ជាក់ទៀតថាលោកហ៊ុនសែនចង់ធ្វើដូចកាលពីអតីតកាលគឺនៅក្នុងរបបសង្គមរាស្ត្រនិយមរបស់សម្ដេចព្រះនរោត្តមសីហនុដែលបដិជំនះដំណងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកកាលពីឆ្នាំ1963ហើយពេលនោះចិនបានផ្ដល់ជំនួយសពបែបយ៉ាងលោក William Hague បានថែមទៀតថាសហរដ្ឋអាមេរិកធ្លាប់បានសន្យាថានឹងជួយឧបត្ថម្ភការបោះឆ្នោតឆ្នាំ2018ខាងមុខក៏ប៉ុន្តែការរំលាយគណៈបកប្រឆាំងនេះបាននាំឲ្យអាមេរិកពិចារណាលើការផ្ដល់ជំនួយនានាមកកម្ពុជាកម្ពុជាបានពឹងផ្អែកទៅលើចំណូលសេដ្ឋកិច្ចដ៏សំខាន់ទៅលើការនាំវិញ្ញាណភ័ណ្ឌកាត់ដេរទៅកាន់ទីផ្សារសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិករូមីអះអាងថារដ្ឋបាលថ្មីរបស់លោក Donald Trump កំពុងតែរៀបចំនីតិវិធីនិងត្រួតពិនិត្យទៅលើការអនុគ្រោះពន្ធនាំចូលសម្ភារបំពាក់របស់កម្ពុជាមកកាន់សហរដ្ឋអាមេរិកបាទលោកនៅនឹងជាទីមេត្រីលោកហ៊ុនសែនចូលរួមកិច្ចប្រជុំពេញអង្គលើកទី1នៃកិច្ចសន្ទនាកម្រិតខ្ពស់រវាងគណៈបកកុម្មុយនីស្តចិនជាមួយនឹងគណៈបកនយោបាយនានាមកពី120ប្រទេសនៅជុំវិញពិភពលោកដែលនឹងត្រូវប្រព្រឹត្តនៅទីក្រុងប៉េកាំងប្រទេសចិនចាប់ពីថ្ងៃទី29ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូកិច្ចសន្ទនាកម្រិតខ្ពស់ជាមួយនឹងគណៈបកកុម្មុយនីស្តចិននេះធ្វើឡើងក្រោមប្រធានបទរួមគ្នាកសាងសហគមន៍នៃអនាគតរួមសម្រាប់មនុស្សជាតិពិភពលោកស្រស់ត្រកាលដែលគ្មានការជឿជាក់នឹងការទទួលខុសត្រូវរបស់គណៈបកនយោបាយអតីតកម្មាភិបាលគុំមនីខ្មែរក្រហមលោកហ៊ុនសែននឹងថ្លែងសន្ទរកថានៅក្នុងកិច្ចប្រជុំពេញអង្គលើកទី1នៃកិច្ចសន្ទនាកម្រិតខ្ពស់ជាមួយនឹងបកគុំមនីចិននេះកិច្ចសន្ទនាកម្រិតខ្ពស់ផ្ដួចផ្ដើមដោយគណៈបកគុំមនីចិនធ្វើឡើងក្រោយពេលបិទបញ្ចប់នៃមហាសន្និបាតជាតិគណៈបកគុំមនីចិនលើកទី19កាលពីខែតុលាកន្លងទៅនេះក្នុងគោលដៅដើម្បីចែករំលែកទស្សនវិស័យរបស់ប្រធានាធិបតីចិនលោកស៊ីជីនពីងអំពីរបបសង្គមនិយមតាមមាគ៌ាចិននិយមសម្រាប់យុគសម័យថ្មីបាទលោកនៅនេះជាទីមេត្រីបើទោះបីជាមានការរិះគន់ធ្ងន់ធ្ងរពីអង្គការជាតិនិងអន្តរជាតិយ៉ាងណាក៏ដោយក៏រដ្ឋាភិបាលលោកហ៊ុនសែនមិនទម្លាក់ចោលការប៉ុនប៉ងបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR នោះដែរអគ្គនាយករងនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃលោកឈឹមកានបានបញ្ជាក់ប្រាប់ប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី29ខែវិច្ឆិកាថាមន្ត្រីជំនាញក្រសួងមហាផ្ទៃកំពុងឈ្មោះឈ្មោលធ្វើការសិក្សានិងស្រាវជ្រាវលើករណីពាក់ព័ន្ធនឹងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាការស៊ើបអង្កេតនេះបានធ្វើឡើងជាបន្ទាប់ពីលោកហ៊ុនសែនកាលពីថ្ងៃទី26ខែវិច្ឆិកាបានបញ្ជាឲ្យក្រសួងមហាផ្ទៃពិនិត្យនិងស្រាវជ្រាវបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបង្កើតឡើងដោយលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិក្រោមហេតុផលសង្ស័យថាបរទេសជាអ្នកឲ្យបង្កើតនិងស្ដាប់បញ្ជាបរទេសអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណីមានប្រសាសន៍ថាប្រសិនបើអាជ្ញាធរស៊ើបអង្កេតនោះសូមធ្វើឲ្យមានដំណាភាពជាជាងធ្វើតាមបញ្ជាហើយជាពិសេសទៅទៀតនោះគឺពិនិត្យមើលផលប្រយោជន៍សម្រាប់សង្គមជាតិ
លោកថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះគឺជាដៃគូមិនអាចខ្វះបានក្នុងការពង្រឹងការគោរពសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមសម្រាប់កម្ពុជាហើយមជ្ឈមណ្ឌលនេះបានផ្លាស់ប្ដូរអ្នកដឹកនាំពីមួយចំនួនទៅមួយចំនួនម្យ៉ាងវិញទៀតអង្គការមួយនេះក៏បានចុះបញ្ជីត្រឹមត្រូវនៅក្រសួងមហាផ្ទៃដែរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចេញសេចក្តីថ្លែងការណ៍បញ្ជាក់ពីភាពស្អាតស្អំរបស់ខ្លួនថាស្ថាប័ននេះអព្យាក្រឹតឯករាជ្យនិងមិនចំណុះក្រោមឥទ្ធិពលនយោបាយទាំងអស់រដ្ឋាភិបាលបារាំងតាមរយៈមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសបារាំងចាត់ទុកថាប្រទេសកម្ពុជានឹងបង្កើតឲ្យមានការវិវត្តជាអវិជ្ជមានថ្មីពិសេសមួយទៀតប្រសិនបើមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាត្រូវបានបិទទ្វារដោយការប៉ុនប៉ងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមែននោះប្រធាននាយកដ្ឋានអាស៊ីនិងអូសេអានីនៃក្រសួងអឺរ៉ុបនិងការបរទេសបារាំងលោក Thierry Mathieu ក៏ទូជឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគន្លងប្រជាធិបតេយ្យវិញដោយមិនត្រូវរារាំងសម្លេងបបប្រឆាំងប្រព័ន្ធផ្សព្វផ្សាយសេរីនិងអង្គការសង្គមស៊ីវិលដូចនេះនោះទេបាទលោកនាងជាទីមេត្រីពលរដ្ឋរស់នៅខេត្តស្ទឹងត្រែងក្រចេះនិងខេត្តមណ្ឌលគិរីយល់ឃើញស្តៀងគ្នាថាពួកគេមិនសប្បាយចិត្តចំពោះការបែងចែកអាសនៈរដ្ឋសភាឲ្យគណៈបកនយោបាយផ្សេងដែលពលរដ្ឋមិនបានបោះឆ្នោតគ្រប់គ្រងនោះទេពួកគាត់ចាត់ទុកការបែងចែកអាសនៈរបស់រដ្ឋាភិបាលថាជាការរំលោភបំពានធ្ងន់ធ្ងរដល់ប្រព័ន្ធច្បាប់នៅកម្ពុជាទាំងរដ្ឋធម្មនុញ្ញច្បាប់គ្រប់គ្រងរដ្ឋបាលឃុំសង្កាត់និងច្បាប់បោះឆ្នោតលើពីនេះទៅទៀតពលរដ្ឋចង់ឲ្យអ្នកកត់ត្រាប្រវត្តិសាស្ត្រចាត់ទុកសម្រាប់កូនខ្មែរជំនាន់ក្រោយពីរបៀបគ្រប់គ្រងរដ្ឋរបស់លោកហ៊ុនសែនដែលប្រើអំណាចជ្រុលនិយមរំលោភច្បាប់ធ្ងន់ធ្ងរនិងមើលងាយឆន្ទៈពលរដ្ឋជាងកន្លះនគរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាការបែងចែកអាសនៈនេះគឺផ្អែកតាមច្បាប់ត្រឹមត្រូវបើអាសនៈតំណាងរាស្ត្រអនុវត្តតាមច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្ររីឯក្រមប្រសាឃុំសង្កាត់អនុវត្តទៅតាមច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងក្រមប្រសាឃុំសង្កាត់ដោយមិនអាចផ្អែកទៅលើមតិពលរដ្ឋមួយចំនួននោះឡើយមន្ត្រីជាន់ខ្ពស់របស់អង្គការ Confrel លោកកនសវាងយល់ថាការបោះឆ្នោតជ្រើសរើសក្រមប្រសាឃុំសង្កាត់និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រគឺធ្វើឡើងតាមរយៈពលរដ្ឋពុំមែនចាត់តាំងដោយគណៈបកនយោបាយណាមួយនោះទេក៏ប៉ុន្តែប្រសិនបើមានបុគ្គលផ្សេងយកអាសនៈរបស់គណៈបកផ្សេងមកចែកឲ្យគណៈបកណាមួយទៀតនោះវាគឺជាទង្វើក្បត់ឆន្ទៈពលរដ្ឋបាទលោកនាងជាទីមេត្រីរលកនៃការតវ៉ារបស់ពលរដ្ឋសហគមន៍ខ្មែរនៅក្រៅប្រទេសកាន់តែបោកបក់សន្ធឹកសន្ធាប់ជាងមុនដោយបាតកម្មច្រើនបន្ថែមទៀតត្រូវក្រងធ្វើជាបន្តបន្ទាប់នៅក្នុងខែធ្នូខាងមុខនេះពលរដ្ឋខ្មែរនៅក្នុងទីក្រុងតូរ៉ុនតូខេត្តអង់តារីយ៉ូប្រទេសកាណាដានឹងធ្វើបាតកម្មអហិង្សាតវ៉ាប្រឆាំងទៅនឹងការរំលោភសិទ្ធិមនុស្សនិងការធ្វើទុកបុកម្នេញគណបកប្រឆាំងពីសំណាក់រដ្ឋាភិបាលលោកហ៊ុនសែនគោលបំណងសំខាន់គឺដើម្បីឲ្យរដ្ឋាភិបាលកាណាដានិងពិភពលោកជួយអន្តរាគមន៍ដាក់សម្ពាធដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យបញ្ឈប់ការរំលោភបំពានទាំងនេះជាបន្ទាន់បាទជាបន្តទៅទៀតនេះយើងបានភ្ជាប់ប្រព័ន្ធទូរស័ព្ទជាមួយនឹងលោកហួយកំហុនដែលលោកជាអ្នករៀបចំក្នុងការធ្វើបាតកម្មនៅថ្ងៃទី16ខែវិច្ឆិកាខាងមុខនេះបាទសំទោសខែធ្នូខាងមុខនេះបាទជំរាបសួរលោកហួយកំផនបាទបាទជំរាបសួរបាទលោកហួយបាទជំរាបសួរបាទលោកហួយកំផនតើការក្រុងធ្វើបាតកម្មនៅក្នុងទីក្រុងតូរ៉ុនតូនៅថ្ងៃខាងមុខនឹងតើលោករំពឹងថានឹងបានទទួលនៅលទ្ធផលយ៉ាងណាដែរបាទបាទខ្ញុំមានតែសង្ឃឹមថាយើងនឹងបានទទួលលទ្ធផលចំណេញដល់ប្រជាពលរដ្ឋជាទាំងអស់ហើយនឹងជាជាមួយនយោបាយទាំងសងខាងទាំងអ្នកគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងពីព្រោះយើងមើលឃើញដែលយើងនៅស្ងៀមយើងមើលឃើញថាវាមានការគ្រោះថ្នាក់ច្រើនណាស់ដល់អតិពលនឹងកន្លែងសេដ្ឋកិច្ចខ្មែរដែលអន្តរជាតិគេសង្កត់នឹងសម្រាប់ថ្ងៃមុខបាទបាទលោកហួយកំហុនតើអ្នកចូលរួមនៅក្នុងការធ្វើបាតកម្មនៅថ្ងៃទី16ខែធ្នូខាងមុខហ្នឹងតើមានមកពីប្រទេសណាដែរទេឬក៏មានតែត្រឹមប្រទេសកាណាដាហ្នឹងទេបាទបាទថ្ងៃ16ទីថ្ងៃសៅហ្នឹងគឺខែធ្នូហ្នឹងគឺយើងមានតែប្រជាពលរដ្ឋនៅទីក្រុងអន្តរាយោហ្នឹងមកចូលរួមគឺមានទីក្រុង4តែចូលមករួមគ្នាហ្នឹងគឺបានជាង100នាក់ធ្វើនៅទីក្រុងតូរ៉ុនតូហ្នឹងបាទបាទតើការធ្វើនឹងមានរៀបចំជាញាត់អីផ្សេងទេដែរទេក្នុងការដាក់ទៅរដ្ឋាភិបាលនៃប្រទេសកាណាដានោះបាទបាទយើងមានញាត់ពីរបងយើងមានញាត់មួយគឺជាផ្ញើទៅតំណាងរាស្ត្រនៅទីក្រុងអន្តរយោហ្នឹងទីក្រុងតូរ៉ុនតូហ្នឹងហើយទីមួយទៀតយើងផ្ញើញាត់ទៅកុងស៊ុលនៅសហរដ្ឋអាមេរិកដែលនៅប្រចាំនៅទីក្រុងតូរ៉ុនតូហ្នឹងបាទហើយគេជួយធ្វើអន្តរាគមន៍ដើម្បីធ្វើយ៉ាងណាមិញឲ្យមានការដោះស្រាយជា
ជាផ្លូវយុត្តិធម៌ល្អមួយដល់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាបាទលោកអាចចាំបានទេអំពីចំណុចសំខាន់សំខាន់នៅក្នុងញត្តិនឹងមានអីខ្លះដែរអាចរៀបរាប់បន្តិចបានទេបាទ បាទខ្ញុំចំណុចមានពីរចំណុចដែលសំខាន់សំខាន់នៅក្នុងញត្តិគឺចំណុចទី1យើងសូមឲ្យរដ្ឋាភិបាលខ្មែរហ្នឹងគឺថាកុំឲ្យជាតិសង្កត់នៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដោយទី2សូមកុំឲ្យឲ្យដោះលែងលោកលោកទុំសុខាដែលជាគណៈបករិះគន់មួយគណៈបកប្រឆាំងហ្នឹងណាហើយចេញពីទស្សនវិជ្ជាគឺថាមិនមានទោះទេអ្វីចំពោះគាត់ទេនេះជាការគៀបសង្កត់មួយដែលធ្ងន់ធ្ងរណាស់ដែលយើង ជាប្រជាពលរដ្ឋទូទៅនឹងមានការមានការព្រួយបារម្ភទី2គឺយើងរឿងមីឌៀដែលអ្នកផ្សព្វផ្សាយព័ត៌មាននៅក្នុងប្រទេសហ្នឹងជាសារៈសំខាន់ណាស់សម្រាប់គណៈបកទាំងអស់គណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងគឺថាយើងត្រូវការមីឌៀហ្នឹងដើម្បីយកព័ត៌មានភាពពិតដើម្បីឲ្យប្រជាពលរដ្ឋទូទៅទាំងក្នុងប្រទេសទាំងក្រៅប្រទេសយើងដឹងឮថារឿងនៅក្នុងប្រទេសយើងវាមានភាពយ៉ាងម៉េច វិញ្ញាណល្អយ៉ាងម៉េចមានអាក្រក់យ៉ាងម៉េចគឺមិនមានកណ្ដាលយើងបាត់ទាំងអស់អញ្ចឹងវាធ្វើលុយគូហេតុទេយើងមិនអាចនឹងគួយនៅស្គាល់បានទេអញ្ចឹងយើងត្រូវតែមានការធ្វើបាតកម្មនឹងឡើងដើម្បីធ្វើយ៉ាងណាមិញឲ្យរដ្ឋាភិបាលនឹងឲ្យគាត់គួរណាគិតឡើងវិញពីរឿងកិច្ចការគាត់ធ្វើរបស់អន្តរជាតិតាគេទៀតសង្កត់នៅលើសេដ្ឋកិច្ចហើយគឺជាប្រវត្តិយើងហើយជាអ្នកជាអ្នកបាទជាអ្នកប្រមាថមិនមែនរដ្ឋា
ាយចុងក្រោយនេះខណៈដែលដោយថាមានការបែងចែកអាសនៈសភាទាំង55អាសនៈទៅឲ្យគណៈបកតូចតាចមួយចំនួនទៀតហ្នឹងបាទបាទខ្ញុំពោលឃើញទៅនឹងជាភាពមួយដែលខ្ញុំមិនដែលឮនៅក្នុងជីវិតនៅក្នុងពិភពលោកគឺខ្ញុំឃើញតែប្រទេសខ្មែរមួយដែលអនុវត្តនឹងអនុវត្តទៅក្រោយព្រោះជាអនុវត្តនឹងដូចជាទៅកាលពីឆ្នាំ75ចំនួនពលពតទៅវិញណាយើងអត់ឃើញថាដើរទៅមុខដោយប្រទេសគេគួរណាប្រទេសខ្មែរយើងអភិវឌ្ឍឃើញអភិវឌ្ឍខ្លះបានល្អហើយក៏ប៉ុន្តែខ្លះទៀតយើងឃើញវាមិនមានអីគួរឲ្យយើងចាប់អារម្មណ៍ទេអញ្ចឹងយើងព្រួយបារម្ភថាខ្លាចតែប្រទេសខ្មែរហ្នឹងវាអាចឈានចូលទៅចំហៀងគុំមនុស្សផ្ដាច់ការដូចកាលពីចំនួន75មុនដែលខ្មែរយើងស្លាប់អស់3លានអ្នកជាងក្នុងចំឡងទី3ឆ្នាំ20ថ្ងៃហ្នឹងអញ្ចឹងបងប្អូនខ្មែរទាំងអស់ដែលនៅក្រៅប្រទេសក្នុងប្រទេសយើងម្នាក់ណាក៏មានបាតុកិច្ចនៅលើលះបង់អាយុជីវិតនៅលើសាច់ឈាមបងប្អូនអញ្ចឹងយើងដូចខ្លួនខ្ញុំផ្ទាល់គឺនៅទីក្រុងតរន្តូជាខ្មែរជាសញ្ជាតិកាណាដាខ្មែរមែនយើងមានព្រួយបារម្ភមែនតើកិច្ចការនឹងយើងជឿថាលទ្ធិប្រជាធិបតេយ្យប្រហែលជាវាអាចរលត់ទៅវិញវាមិនដើរទៅមុខដោយប្រទេសគេអញ្ចឹងបានយើងរួមគ្នាធ្វើកោតកម្មឡើងទៀមទាយ៉ាងណាមិញឲ្យរដ្ឋាភិបាលកាណាដានិងរដ្ឋទៅនឹងការរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបនឹងជួយធ្វើយ៉ាងណាឲ្យប្រទេសខ្មែរនឹងរកប្រជាធិបតេយ្យនឹងតើវាច្បាស់លាស់ហើយកាលដែលយើងបានសញ្ញានៅទីក្រុងប៉ារីសទាំងអស់គ្នានឹងតែខ្មែរទាំងគូភាគីទាំងសងខាងទាំងមានប្រទេសប្រមាណ10ប្រទេសដែលគេជួយដឹងលឺនឹងសូមឲ្យយកអានឹងមកទឹកមើលឡើងវិញវិញរដ្ឋាភិបាលសប្ដងនេះគឺរំលោភច្បាប់នឹងវាហួសហេតុពេកអ្នកណាក៏ដឹងដែរអញ្ចឹងកន្លែងនឹងដែលយើងជិតធ្វើកតកម្មដើម្បីឲ្យមានកិច្ចការនឹងឡើងវិញបាទបាទសូមសួរលោកមួយសំណួរទៀតពាក់ព័ន្ធទៅនឹងការប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅនឹងការដាក់សម្ពាធរបស់អន្តរជាតិក្នុងការមិនទទួលស្គាល់លទ្ធផលបោះឆ្នោតឆ្នាំ2018ខាងមុខហើយនឹងការគម្រាមដាក់ដោយថាបង្កក់ទឹកដីការឬក៏បិទវីសាបង្កក់ទ្រព្យសម្បត្តិអីហ្នឹងតើបញ្ហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាលោកមិនខ្វល់ទេជំវិញការដាក់គម្រាមអីទាំងអស់ហ្នឹងពីអន្តរជាតិសម្រាប់លោកដែលជាពលរដ្ឋខ្មែរនៅក្នុងប្រទេសលោកសេរីដែរជាពិសេសនៅក្នុងប្រទេសកាណាដាហ្នឹងលោកយល់យ៉ាងម៉េចដែរចំពោះប្រតិកម្មរបស់លោកហ៊ុនសែនក្នុងរយៈពេលចុងក្រោយនេះបាទអានេះខ្ញុំយល់ឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺគាត់និយាយបានតែនិយាយខ្ញុំជឿថាបើគាត់គិតឲ្យវែងឆ្ងាយនៅលើឆាកនយោបាយរបស់គាត់និងគណៈបករបស់គាត់ដែលគាត់បានធ្វើប្រហែលឆ្នាំមកទៅហើយគឺមិនមែនធ្វើអក្រក់ទាំងអស់គាត់មានធ្វើល្អតែប៉ុន្តែគាត់គិតថាពិភពលោកធំណាស់
หากกลุ่มบริษัทในสหรัฐอเมริกาทบทวนสอบง่ายผลลัพธ์เพราะนักเศรษฐกิจในประเทศขมายดังอ้างคือจะตัวช่วยยกน้อมเชิงหมอกได้บ่งโอนโกนใจในสอบขมายกรรมกรสหกรณ์แต่ตัวนักสอบง่ายนั้นคือทางบ้านทนเทียนกับหลายนั้นในบ้านกวาดเมียนรูปในตกลงจะเลี้ยตามไปเศรษฐกิจอ่อนนั่งไงก่อนหน้ากวาดในเย้โคคายเต้คือเขียนชื่อแต่ลูกคนตายก็ตายที่มันเล่นได้บอกว่าเนี่ยเลยชาร์นะก็เป็นแต่ยืนไม่เคยทาไปเชียร์ตัวรอดเนาะได้ไกลกรอเนาะจนเข้ามาขายบ้านมาร้อยห้าสับมาร้อยเดือนละเนาะก็น่าจะเชียร์ตัวจอดชาร์นจังแมนแต่นะทวนเทานั่นคือทางดีเบียนกาพาวิบะในเรื่องเศรษฐกิจต่างมุ่งบ้านจังอ่ะเรายืนกลัวแบบนั้นนะจมูกเนี่ยไกลกรอเนาะมาลูกคุยกับฮวนตาลูกรุมเปิงทาสำเนาสำนองสรมวระเวียงลูกคนแสนได้กับปงคัตเตอร์ได้กับปงจัดไล่ฉมวยประเทศจันอย่างสรมวนั้นอาหนึ่งช่วยก่อสร้างเศรษฐกิจกัมพูชีแต่ไทยมุกนั้นช่วยเอาไอ้กัมพูชีมีนสไลพิบมีนดิทาสกสันต์พิบแต่ไทยมุกได้ที่บัดเครื่องมือเคยทาประเทศจันจีประเทศมุกได้ต้นชราหน้าในประเทศขมายนั่นคือจ้องฉันในในจันพ่อแต่ยาวจันปีชราหน้าในขนมประเทศขมายนั่นจังยังมือเต๋อประเทศจันเหมือนตายติ้งระบอบปีศาจขมายยอดเต๋อเตะกีติ้งแต่ระบอบโดยรายโดยเจียทางอยู่ไม่เยี่ยมโดยเจียทมอเซงก็แบบเซงเตี้ยตัวเรื่องติ้งขาไอติ้งจะไอ้นั่นคือเหมือนจะติ้งเตะจังกลายนั่งลูกคนแฟนคือเนี่ยการหนักนัยนั่นคือการกู้เกิดแมนเทนคือตลอดก็ต้องอ่านรู้สับไงนั่งดอกต่างหามดอกซาบานในสระโกบรอบนั่งประเทศอเมริกาเต้ตั้งประเทศยืนที่ประเทศสไลด์ตาฮาร์กับจังไบต์กุ้งมันดีเต้ประเทศจันคือที่ประเทศกุ้งมันดีเต้จังเขียงเมียนกาโดยแบบร้อนนะปีพรุ่งในยูไบจันในยูไบเวียดนามยูมอนไฮนั่งได้สลับทุกไอสลับกับที่โปรตุเกสอเมริกานั่งเก๋จังโจ้แต่ช่วยยืนเต้เกมันได้สำหรับยืนเต้เกจังช่วยประเทศยืนเต้กงโจ้จะล้อมบอลโอนบอลโอนต่างอ่อนได้เลยกลายประเทศต่างอ่อนนักบานเมียนสุดจะได้เพียบเมียนกระจายไปเมียนโฮเฮียสักใครรู้ไม่ได้ต่างห้ามดีมอคราซีนั่งคือประเทศตะเกียบจะประตายเต้กงจังตายแต่กงมันนี่ซึ่งกงมันนี่นั่งมันจะนั่งเต้เกจจะจะนั่งพอแต่ยาวปักโต๊ะเลยเกมากรมตัวนั่งเรือไปนาสลับแต่นาใจกับก็แต่นาแต่ไต่ที่อัตกระเต้นั่งเข้มปลอมมากกะไรนั่งเข้มมันจังโจ้ตะกะไรนั่งเต้เข้มไตรกาเตะตรงประเทศไรความตรอประเทศไรแต่ประเทศไรจะช่วยความตรอประเทศยิ่งนำไปเสียติดประเทศยิ่งซึ่งเหมือนในประเทศที่มันไม่เต้บาทบาทสมองคนช่างโลกห้อยคำห้อในบ้านตลอดบักสุพีชมวยหนึ่งตุรุตุอาซีสไรในปีนี้บาทบาทสมองคนบาทบาลโลนันเองจิตติเมตรัยประเทศกาญจนบุรีอุดมสนองกาองค์การสหประชาชาติประจำในกัมพูชีสนับสนุนการในรมลบสิทธิมนุษย์ในขนมประชามนุษย์สถานิติสัมปติเอหายสำนานี่เลือกแล้วในขนมฉมนุบระเวียงประเทศคณะกรรมติการสิทธิมนุษย์โลกแก้วเรื่องนี้นั่งประเทศการยาไลอุดมสนองกาองค์การสหประชาชาติประจำในกัมพูชีโลกไซมอนวอลเกอร์ในไทยที่มาเผยประมุ่นแคบิจการีแนวโน้มเปียกคณะกรรมการสิทธิมนุษย์กัมพูชีโลกกระตอนปรับกรมเนกษัตริย์ท่าประเทศกาญจนบุรีอุดมสนองกาองการสหประชาชาติประจำในกัมพูชีลูกไซมอนวอลเกอร์ตัวตัวมันระบายการทำมีการในรมโลกสุดมนุษย์นั่งปัญหาจิตชราเทียนขนงเหมือนดุลสดาในเตสัมปติแนวโน้มเปียรูปนี้บรรทออท่าประเทศคณะกรรมการสิทธิมนุษย์ยุดสลบแต่นั่งสำนักระบาดโลกให้นั่งสัญญาท่าลูกนั่งเฉลี่ยเปลี่ยนโจทย์ตัวตัวดับไปเป็นเลิศเมื่อมีแชมป์ดุลสดาในเตสัมปติแตงลูกเชื่อไปแซงเนื้อมันโดนปริสปืนมันตรายจอนปูนในสมาคมกาเปียสติมนุอาจหกโลกสังแสนการณ์นานในเยธาองการบอโลกทรวบแต่ตัวบานปีบันดังปีประชิบรอดชิชรานทำมีนการทวีตรณกรรมในขนมมิชามันโดนสลานิเตสัมปติมันตรายสังคมเสวรุมนิสนาเอาเมียนการกายปลายมิชามันโดนสลานิเตสัมปติแต่งอ้อรีบจอมออกคลายตะเชียกันไล่บันทราบครึ่งเย็นบันดงบันดาวิชิจิเวะหายสตรีมันเนี่ยได้บานรถเจงปีมันเช่ามันโดนมันโดนปริสปื้ได้ไถ่สมมติเป็นเชิงชุมท่ามันตรายทัวการในขนมมันโดนปริสปื้ตายแต่ปลาอำเภอหังซาแต่เลยเนี่ยจบคมเนี่ยได้ตรายกิโยกแต่คมในตินุเนี่ยสตรีท่ามีการในคละมีนมนุสลับดอยอัตหาหนึ่งมีการเชื่อบาตรมตรเนี่ยเรียกการไปเซอร์บองการสหประชาชาติเนี่ยสตรีโรนัสมิดก็ทัวบานโจทย์ต่ออังกฤษดอยตินุผ่องได้หายในเยธาตินุมันนุ่งรู้ในชราอันตันตับ
hay nè srei tha ru neu neu knong mandol prei spư mun tatuol ban ka tatuol ban neu sewa thai tuam sokapheap tram trau nu te បាទលោកនាងជាទីមេត្រីប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដែលបានអំពាវនាវធ្វើបាតកម្មប្រឆាំងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិអះអាងថាលោកមិនចូលខ្លួនតាមលិខិតបង្គាប់នោះទេដោយលោកមិនជឿជាក់ថាតុលាការក្រមរបបរបស់លោកហ៊ុនសែនជាតុលាការមានឯករាជ្យនោះលោកលេងសេងហុងឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី29ខែវិច្ឆិកាថាជនរងគ្រោះព្រោះតែតុលាការមិនឯករាជ្យមិនមែនកើតឡើងទៅលើរូបលោកម្នាក់នោះទេគឺមានទាំងសកម្មជនដីធ្លីសកម្មជនគណៈបកនយោបាយដែលហ៊ានរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្គមសិវិលអ្នកខ្លំសង្គមរហូតដល់អ្នកសារព័ត៌មានសម្រាប់រោគលោកលេងសេងហុងតុលាការនៅកម្ពុជាគ្រាន់តែជាឧបករណ៍សម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់មនុស្សណាដែលលោកមិនពេញចិត្តដាក់គុកតែប៉ុណ្ណោះព្រះរាជអាជ្ញាអមសាលាដំបងសំតូព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញឈ្មោះសៀងសុកចេញនឹងការបង្គាប់ឲ្យលោកលេងសេងហុងចូលខ្លួនបំភ្លឺនៅឯនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃអគ្គស្នងការនគរបាលជាតិឲ្យបានមុនថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2017លោកលេងសេងហុងអះអាងថារដ្ឋអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្យាយាមចាប់ខ្លួនលោកមុនកាលបរិច្ឆេទដែលតុលាការឲ្យចូលខ្លួនឆ្លើយបំភ្លឺទៅទៀតដូច្នេះហើយទើបលោកបារម្ភពីការចាប់ខ្លួននេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ខៀវសុភ័ក្រប្រាប់អ្នកសារព័ត៌មានចំដែលចំណោះឲ្យរដ្ឋាភិបាលឈ្មោះដើមអំពិលកាលពីថ្ងៃទី21ខែវិច្ឆិកាថាការប្រមូលផ្ដុំណាមួយនោះគឺជាការជាប់ពាក់ព័ន្ធជាមួយនឹងបរិវត្តពណ៌ដែលអាជ្ញាធរត្រូវតែចាត់ការឲ្យបង្ក្រាបអ្នកវិភាគបញ្ហាសង្គមនិងនយោបាយនិយាយថាចំណាត់ការរបស់តុលាការលើយុវជនលេងសេងហុងជាការគៀបសង្កត់បំបាក់ស្មារតីនិងបំបិទសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដែលលោកចាត់ទុកថារបបលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅមានកម្រិតនៅឡើយបាត់អង្គការអន្តរជាតិខាងផ្នែកការងារហៅកាត់ថា ILO លើកឡើងថាប្រជាជននៅក្នុងពិភពលោកនិងប្រជាជននៅក្នុងប្រទេសកម្ពុជាជាច្រើនអ្នកត្រូវរងគ្រោះដោយភាពក្រីក្រវិសមភាពនិងការផាត់ចែងពីសង្គមដែលជាឧបសគ្គដ៏ធំមួយរារាំងដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមការលើកឡើងបែបនេះបន្ទាប់ពីអង្គការ ILO បានចេញរបាយការណ៍មួយនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2017ស្ដីពីការគាំពារសង្គមនិងក្នុងពិភពលោកអង្គការ ILO បានបន្ថែមទៀតថាវិសាលភាពនៃកិច្ចការពារសង្គមក្នុងរយៈពេល1ទសវត្សរ៍ចុងក្រោយនេះនៅតំបន់អាស៊ីមានការកើនឡើងប៉ុន្តែសម្រាប់កម្ពុជានៅមានភាពយឺតយ៉ាវជាងបណ្ដាប្រទេសផ្សេងៗទៀតរបាយការណ៍ថ្មីរបស់អង្គការ ILO នេះបានកត់សម្គាល់ថាដោយសារតែការប្រើប្រាស់នៃគំរូនៃការអភិវឌ្ឍដែលផ្ដល់ជាអតិភិបទៅលើកំណើនសេដ្ឋកិច្ចជាជានយោបាយដែលបានមកពីការបែងចែកភាពសន្តិភាពកលៀបបានមកពីការកំណើនសេដ្ឋកិច្ចក៏ឡងមកប្រទេសកម្ពុជាមានលទ្ធភាពសារពើពន្ធទាបសម្រាប់ការរងនឹងការចំណាយសង្គមគឺជាមូលហេតុនាំឲ្យវិសាលភាពទៅលើកិច្ចការពារសង្គមនេះនៅមានកម្រិតទាបនៅឡើយប៉ុន្តែការពិភាក្សាថ្មីៗនេះកិច្ចការពារសង្គមបានដាក់បញ្ចូលនៅក្នុងរបៀបវារៈនៅក្នុងការអភិវឌ្ឍតំបន់និងថ្នាក់ជាតិកាន់តែបានច្រើនឡើងច្រើនឡើងនៅក្នុងពិធីប្រកាសផ្សព្វផ្សាយដាក់ឲ្យអនុវត្តគោលនយោបាយការពារសង្គមកាលពីថ្ងៃទី24ខែកក្កដាលោកហ៊ុនសែនបានមានប្រសាសន៍ថាការរៀបចំប្រព័ន្ធគាំពារសង្គមគឺជាការចាំបាច់បំផុតដើម្បីធានាបាននូវកំណើនសេដ្ឋកិច្ចប្រកបដោយសមធម៌ក្នុងរបាយការណ៍ដដែលនេះមើលឃើញថាគោលនយោបាយថ្មីដែលរដ្ឋាភិបាលដាក់ឲ្យចេញនោះបានកំណត់នូវគោលដៅប្រកបដោយមហិច្ឆតាដូចជាការផ្តល់នូវអត្ថប្រយោជន៍ជាសាច់ប្រាក់ដល់ស្ត្រីមានផ្ទៃពោះកុមារជនពិការនិងចាស់ជរាជាដើមអាយឡូយល់ឃើញថាដើម្បីសម្រេចទៅតាមគោលដៅទាំងនេះរដ្ឋាភិបាលត្រូវពង្រីកលំហឬលទ្ធភាពសារពើពន្ធរបស់ខ្លួនសម្រាប់ផ្ដល់ជំនួយសង្គមបច្ចុប្បន្នរដ្ឋាភិបាលកម្ពុជាចំណាយថវិកាតិចជាង 1% នៃផលិតផលក្នុងស្រុកសរុបលើកិច្ចការពារសង្គមចំនួននេះស្ថិតនៅក្នុងកម្រិតទាបបើធៀបទៅនឹងតួលេខមធ្យម10%សម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកទោះបីជាយ៉ាងនេះក្តីនៅឆ្នាំកន្លងទៅកិច្ចការពារសង្គមនៅកម្ពុជាមានការអភិវឌ្ឍដែលនាំមកនូវក្តីសង្ឃឹមខ្ពស់ជាពិសេសតាំងពីពេលដែលបេឡាជារបបសន្តិសុខសង្គមហៅថាបសសបង្កើតឡើងកាលពីមួយទសវត្សរ៍មុននោះThank you.
បាទលោកនៅនឹងជាទីមេត្រីអតីតពលករខ្មែរនៅប្រទេសកូរ៉េដែលធ្លាប់ឆ្លងកាត់ជីវិតនឿយហត់ខ្លាំងក្នុងចំការបន្លែស្រុកគេអស់រយៈពេល6ឆ្នាំបានសម្រេចចិត្តមកស្រុកកំណើតរៀបចំជីវិតជាមួយគ្រួសារដែលមានសុភមង្គលនិងមានជីវភាពមធ្យមតាមរយៈការចិញ្ចឹមកន្ធាយនិងដាំដំណាំជាច្រើននៅមុខផ្ទះក្បែរផ្ទះរបស់ខ្លួនបាទលោកហេងសកលរាជការព័ត៌មាននេះនឹងតែខ្នងវាទុនហើយខំទៅមកកាលពីឆ្នាំ2013លោកពៅសម្បត្តិត្រឡប់មកពីប្រទេសកូរ៉េភ្លាមលោកបានសម្រេចចិត្តទិញកូនកន្ធាយ 15,000 ក្បាលពីអាជីវករនៅស្រុកបញ្ញាលឺខេត្តកណ្ដាលដែលនាំចូលពូជកន្ធាយធម្មជាតិពីប្រទេសវៀតណាមដើម្បីមកចិញ្ចឹមដើមឡើយលោកពុំមានជំនាញចិញ្ចឹមកន្ធាយអ្វីសោះក្រៅពីការណែនាំខ្លះៗពីអ្នកមានបទពិសោធន៍ចិញ្ចឹមប៉ុន្តែលោកបានបដិញ្ញាថានឹងធ្វើវាឲ្យបានជោគជ័យយើងនៅធ្វើការនៅក្រៅរយៈពេលយូរដែរដូចជាហត់ដែរអញ្ចឹងយើងចង់រកអ្វីមួយដោយចេញពីចិត្តពីកម្លាំងពីប្រាជ្ញាខ្លួនឯងអញ្ចឹងបាទលោកពៅសម្បត្តិបានបង្ហាញបទពិសោធន៍តល់ខ្លួនក្នុងការចិញ្ចឹមកន្ធាយថាដំបូងគេត្រូវជីកស្រះ3គឺស្រះទី1សម្រាប់គុតគង់ទឹកនិង2ស្រះទៀតសម្រាប់ដាក់ចិញ្ចឹមកន្ធាយស្រះចិញ្ចឹមកន្ធាយនីមួយៗត្រូវមានទំហំទទឹង25ម៉ែត្របណ្ដោយ35ម៉ែត្រនិងមានជម្រៅ2ម៉ែត្រកន្លះស្រះមួយអាចដាក់កូនកន្ធាយបាន5000ក្បាលហើយនៅជុំវិញស្រះត្រូវបានបាំងសង្កសីកុំឲ្យកន្ធាយវាចេញលោកបញ្ជាក់ថាទឹកត្រូវដាក់យ៉ាងតិច1ម៉ែត្រឬ1ម៉ែត្រកន្លះពីបាតស្រះហើយត្រូវរកកំប្លោកដាក់បណ្ដាច់លើផ្ទៃទឹកនោះផងដើម្បីឲ្យទឹកថ្លាត្រជាក់និងអាចឲ្យកូនកន្ធាយហែលតោងលេងបានកូនកន្ធាយមួយក្បាលពុនដៃឬពុនមេជើងដែលលោកទិញពីគេយកមកចិញ្ចឹមនោះគឺត្រូវយកចិត្តទុកដាក់មើលថែរក្សាខ្ពស់ក្នុងរយៈពេល3ខែដំបូងព្រោះវាទៅរៀនស៊ីចំណីនិងទៅបន្សំក្នុងស្រះថ្មីក្នុងរយៈពេល3ខែនេះកូនកន្ធាយស៊ីចំណីតែមួយមុខគត់គឺសាច់ត្រីដែលគេវះយកឆ្អឹងចេញប៉ុន្តែក្រោយពីនោះគេអាចលាយសាច់ត្រីជាមួយកន្ទក់ឬត្រកួនដើម្បីឲ្យវាស៊ីបានរហូតដល់ធំក្នុងរយៈពេល12ខែនៃការចិញ្ចឹមនេះកសិករត្រូវផ្លាស់ប្ដូរទឹកឲ្យបានទៀងទាត់ក្នុងរយៈពេល1ខែឬ2ខែម្ដងដើម្បីកុំឲ្យទឹកស្អុយនិងមានជាតិពុលដែលអាចធ្វើឲ្យកូនកន្ធាយមានជំងឺដំបៅខ្នងពិបាកនឹងជាបាលក្រៅពីការផ្លាស់ប្ដូរទឹកក្នុងស្រះដើម្បីបញ្ជាជំងឺប្រភេទនេះកសិករក៏ត្រូវរៀបចំទីធ្លាអមមាត់ស្រះដោយដាំបន្លែនិងស្លឹកគ្រៃនៅអែបសង្កសីផ្នែកខាងក្នុងនៃស្រះទឹកដើម្បីឲ្យកន្ធាយឡើងពីទឹកទៅពងកូនឬសម្ដៅថ្ងៃកសិករត្រូវផ្ដល់ចំណីទៀងទាត់គឺក្នុងមួយថ្ងៃម្ដងហើយត្រូវផ្ដល់ក្នុងបរិមាណសមល្មមដែលកូនកន្ធាយស៊ីអស់មិនឲ្យសល់ចំណីក្នុងទឹកបង្កឲ្យខូចគុណភាពទឹកនៅតាមស្រះចិញ្ចឹមនីមួយៗកន្ធាយជាពពួកសត្វល្មូនដែលមានរូបរាងស្រដៀងនឹងសត្វអណ្ដើកដែរប៉ុន្តែកន្ធាយមានសាច់ច្រើនជាងអណ្ដើកដោយនៅខាងក្នុងនឹងពោះវាមានស្បែកតូនក្របដណ្ដប់ស្នូកបន្ទាប់ពីភាពសត្វទៅនៃសត្វកន្ធាយនិងអណ្ដើកតាមបៃលិចទឹកមាត់ទន្លេស្ទឹងបឹងបួរបច្ចុប្បន្នកន្ធាយចិញ្ចឹមមានតម្លៃទីផ្សារគួរសមបច្ចុប្បន្នលោកពៅសម្បត្តិមានមួយរងចាំទិញកន្ធាយរបស់លោកទៅធ្វើជាមហោប្រចាំអាហារដ្ឋាននិងហាងផឹកស៊ីល្បីៗមួយចំនួននៅក្រុងកំពង់ឆ្នាំងកន្ធាយ1គីឡូមានតម្លៃ10ដុល្លារឬអាចថ្លៃជាងនេះទៅតាមកន្ធាយធំឬតូចនិងតាមការចង់បានរបស់ម៉ូយលោកក្រុងទិញកូនកន្ធាយមកដាក់ចិញ្ចឹមមួយវគ្គទៀតក្នុងពេលឆាប់ៗបើទោះបីជាលោកអាចប្រមូលផលកន្ធាយខ្លះៗនៅតាមបាតស្រះក្តីខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនៅនឹងកញ្ញាទើបតបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនៅនឹងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា